ម៉ែញោមញោមស្ឹកស្ឹកមុខមិនរីកចេញមិនទុំទឹកម្ដងខ្ញុំមិនរឹសអែងចឹងអត់ក្រហ្នឹងកាត់ពូជទៅណាក៏ក្រក់មែនអាក្បឿក្រក់នៅនាងភញើចាំដែរការងារនេះពេញចិត្តទេពេញចិត្តខ្លាំងហ្មងព្រួយមើលទៅពួកគេគឺថាអើហើយទៅវិញទៅទីអូមើលរូបស្ដាយនេះលោកទៅវិញសូនសូន7ឯងត្រូវតាមមើលកូនអ៊ំឲ្យជាប់ណាប្រយ័ត្នបែកស្លុយបាទបាទបាទអ៊ំខ្ញុំនឹងតាមកូនអ៊ំឲ្យជាប់អ៊ំបាទបាទបាទប៉ាកូនមិនមែនតែធ្វើសង្គ្រាមទេណាកូនទៅជួបប្រុសហេប្រុសណានេះអាយឆ្លើយវិញអានោះអញមិនដាគេអត់ហ่ะអីយ៉ាងនេះអាខ្ញុំចង់បាក់កោយវិញឯលូកាដល់បាទប្រំដែរចាក់ដូចយើងហើយពីមុនដល់ពេលនេះបងនៅតែស្នើអូនអរគុណហើយសួរឯងអលីឲ្យឯងអាមុខកាចាស់មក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 រំអ្នកបំរើ007ចាប់បញ្ចាំនៅថ្ងៃទី23ខែវិច្ឆិកា2017នៅក្រុមរោងភាពយន្តទំនើបៗទាំងអស់នេះកដោខ្ញុំទិញជូនអ្នកនាងហើយថ្ងៃនេះដែរខ្ញុំបាននាំមកនៅដូចជាអង្ករ2B ទឹកសុទ្ធហ្នឹង4កេសទឹកខកកំប៉ុង2U ទឹកត្រី1 U អំបិល2កញ្ចប់ព្រមទាំងថវិកាហ្នឹង100,000ពេញកដោស្រីសោះមើលចែកនៅទឹកនេះពុននឹងដឹកនាំរឿងដោយនាយពាមីនិងលោកអិនរិទ្ធិចិត្តឧបត្ថម្ភធំដោយបាតាន់ស្វាងមងផលិតដោយ Samsung Farm គិតពីសុខភាពលោកអ្នក